បាទជំរាបសួរអ្នកនរគ្នាឥឡូវយើងមកចូលក្នុងយានទី20នេះនិយាយពី the future continuous បាទនិយាយពីន័យត្រង់មិនមែនថាសកម្មភាពដែលកំពុងបន្តនៅក្នុងចំណុចណាមួយនៅអនាគតអញ្ចឹង the future continuous នេះវាគិតជាន័យត្រង់បាទគិតជាន័យត្រង់គិតទៅពីចំណុចមួយគឺយើងសំដៅទៅលើសកម្មភាពណាមួយសកម្មភាពណាមួយដែលវាអស់អនឡាញនៅចំណុចអូខេទៅចំណុចនៃពេលវេលាក្នុងពេលអនាគតអូខេអានឹង the future continuousប៉ុន្តែនៅក្នុង unit នេះយើងមិនហ៊ានតែពី future continuous ក្នុងន័យត្រង់នោះទេគឺយើងរៀនអំពីការប្រើ future continuous ជាមួយនឹង present tense ជាមួយបច្ចុប្បន្នកាលការប្រើ future continuous ជាមួយនឹងជាទម្រង់សំណួរយ៉ាងដូចម្ដេចហើយការប្រើ future continuous ខុសគ្នារវាង will ហើយនឹង going to យ៉ាងដូចម្ដេចនៅក្នុងករណីដែលយើងប្រើវាជាមួយនឹងការនិយាយអំពីមន្ទិលសង្ស័យការសង្ស័យថាម្នាក់នឹងកំពុងធ្វើអីមួយតើយើងនិយាយយ៉ាងដូចម្ដេចអញ្ចឹងចំណុចពិសេសពិសេសជាច្រើនដែលមាននៅក្នុង unit 20ហ្នឹងតើអ្នកនរគ្នាត្រូវតាមដានទាំងអស់គ្នាជាមួយនឹងក្រុមសិក្សារបស់យើងអស់គ្នាណាឥឡូវមកមើលចំណុចនៃត្រង់បាទគឺការបរិយាយអំពីសកម្មភាពនៅក្នុងពេលអនាគតនៅក្នុងចំណុចនៃពេលវេលានៃអនាគតណាមួយតោះឥឡូវយើងមកចាប់ផ្ដើមចំណុចទី1របស់យើងគឺសំដៅទៅលើកម្មភាពដែលនឹងកំពុងតែកើតឡើងនៅក្នុងពេលអនាគតណាមួយឧទាហរណ៍ដូចជាប្រយោគនេះ Right now I'm working in a cafe ឥឡូវនេះខ្ញុំកំពុងតែធ្វើការនៅហាងកាហ្វេមួយ I'm working in a cafe ហើយខ្ញុំកំពុងតែធ្វើការនៅក្នុងហាងកាហ្វេមួយនៅក្នុងរយៈពេល10ឆ្នាំនៅក្នុងរយៈពេល10ឆ្នាំខ្ញុំថា in 10 years time រយៈពេលនៃកំឡុងពេល10ឆ្នាំនេះនៅក្នុងកំឡុងពេល10ឆ្នាំ in 10 years timeI hope ខ្ញុំសង្ឃឹមថា I will be running a bistro okay bistro ជាង I will be running a bistro ខ្ញុំនឹងកំពុងតែកាន់កាប់ okay ខ្ញុំកំពុងតែកាន់កាប់អាភោជនីយដ្ឋានតូចមួយ a bistro គឺជាភោជនីយដ្ឋានតូចមួយ bistro okay run a bistro មានន័យថាយើងបើកអាជីវកម្មឬក៏យើងកាន់កាប់អូខេកាន់កាប់វាលក្ខណៈបើកអាជីវកម្មណា run a business មានន័យថាយើងកាន់កាប់អាជីវកម្មមួយឬក៏យើងគឺជាម្ចាស់នៃអាជីវកម្មហ្នឹងអូខេយើងរត់ណាយើងធ្វើវាដំណើរការយើងជាម្ចាស់នៃអាជីវកម្មតូចមួយហ្នឹងអូខេ I will be running a bistro គឺជាភោជនីយដ្ឋានតូចមួយយើងខ្ញុំសង្ឃឹមថាខ្ញុំនឹងកំពុងតែដំណើរការគឺជាម្ចាស់នៃហាងភោជនីយដ្ឋានមួយអូខេកាន់កាប់ភោជនីយដ្ឋានតូចមួយ a bistro អញ្ចឹងនេះគឺយើងសំដៅទៅលើសកម្មភាពនៃការកាន់កាប់ហាងតូចមួយក្នុងរយៈពេល10ឆ្នាំហ្នឹង10 years time ហ្នឹងរយៈពេល10ឆ្នាំហ្នឹងយើងមានការចបកស្រាយអំពីសកម្មភាពដែលកំពុងបន្ត continuous នៅក្នុងចំណុចនៃពេលវេលានៃពេលអនាគតអូខេអាហ្នឹងគឺន័យត្រង់អ្នកនរគ្នាយល់ន័យត្រង់ហ្នឹងសិនណាយល់ចំណុចត្រង់ហ្នឹងសិនហើយការបង្កើតរបស់វាបង្កើតយ៉ាងដូចម្ដេចអូខេតើការបង្កើតfuture continuous ទម្រង់របស់វាគឺបង្កើតយ៉ាងដូចនេះដូចយើងបានដឹងអីណា I គឺជា subject will be គឺជាទម្រង់មួយនៅក្នុងការប្រើសម្រាប់ future continuous ហ្នឹងហើយ will be អូខេយើងនឹងនៅក្នុងទម្រង់ continuous វាតែតែមាន verb to be បូកជាមួយនឹង verb verb ing អូខេដល់ពេល future ដាក់ will មកហើយបាទអញ្ចឹង I will be running a bistro អូខេ a bistroហើយចំណុចអ្នកអរសន្តិសុខគឺ B ក៏ប្រែប្រួលតាម I ទេណាពីព្រោះ B នេះគេសັບទៅ B វានៅក្រោយ will គេសັບនៅក្រោយ will អញ្ចឹងគឺវាត្រូវប្រើគេសັບដើមមកវាគេសັບដើមវាគឺ B ហ្នឹងវាប្រែប្រួលតាមយុគ subject ទេណាអញ្ចឹង I will be running a bistro this time next week អូខេទីពេលនេះពេលនេះបន្តែមិនពេលឥឡូវហ្នឹងណាពេលនេះនៅសប្តាហ៍ក្រោយអូខេពេលនេះសប្តាហ៍ក្រោយបែថ្ងៃត្រង់សប្តាហ៍ក្រោយល្ងាចសប្តាហ៍ក្រោយអូខេអូនៅក្នុងពេលនេះនៅសប្តាហ៍ក្រោយយើងនឹងកំពុងតែដើរនៅលើជួរភ្នំ Andes we will be walking in the Andes Andes គឺជួរភ្នំជួរភ្នំកង្វាញជួរភ្នំដងរ៉ែអញ្ចឹងអញ្ចឹងយើងនឹងកំពុងតែដើរនៅលើជួរភ្នំហ្នឹង in the Andes អូខេមែន on in អូខេយើងនិយាយទៅភ្នំតើតើភ្នំនៅលើភ្នំយើងប្រើ in ណាអ្នកអរគ្នាណាខ្ញុំកំពុងនៅលើភ្នំ I'm in the mountain okay I have on the okay ចឹង we will be walking in the Andes យើងនឹងកំពុងតែដើរនៅលើជួរភ្នំ Andes Emma will be starting school in September
អេម៉ានឹងកំពុងតែចូលរៀននិយាយថាកំពុងតែចូលរៀនណាធម្មតា star school យើងនិយាយចាប់ផ្ដើមប៉ុន្តែមិនន័យចាប់ផ្ដើមសាលារៀនបើកសាលារៀនអត់ទេមានតែនឹងកំពុងតែចូលរៀនកំពុងតែទៅចូលរៀនហ្នឹងអូខេ Emma will be starting school in September ចឹងនេះគឺយើងនិយាយអំពីសកម្មភាពដែលវា continue ដែលវាកំពុងតែបន្តកំពុងតែកើតឡើងនៅក្នុងចំណុចនៃពេលវេលាណាមួយនៃអនាគតហើយនេះគឺជា continuous ក្នុងន័យត្រង់